លើកទីម៉ានឯងមនោទី1ទី1ភើបអត់ភើបអត់អារម្មណ៍ភើបដែរភើបដែរអេបងអត់ទេបងភើបហ្មងអត់មានភើបដែរដូចខ្លួនឯងបងនិយាយដាច់ភើបហ្មងបងភើបមុខហើយភើបហ្មងបើតើតលាយយើងតែទាំងអស់អត់មួយឡានមែនយើង12នាក់បានឯងឡាន2មែនបាយបាយខាងមើលទៅសៀបល្អទៀតបាយបាយនេះបងប្អូនជាសកម្មភាពខ្ញុំទៅប្រាសាទព្រះវិហារលើកដំបូងនេះទៅមុនចូលឆ្នាំហើយគិតបន្តនៅពេលដែលឡើងទៅប្រសិនបើឡានយើងមានកាពិតាអីត្រឹមត្រូវតើយល់ឡើងបានណាក៏បន្តពីច្រើនដែលយើងអ្នកដ៏អត់សូវជំនាញគេត្រូវជួលឡានជិះពលរដ្ឋាវាមានចំណោទចោតខ្លាំងអញ្ចឹងត្រូវការជំនាញដើម្បីបើកឡានអញ្ចឹងឥឡូវនេះចាប់ផ្ដើមជួលឡានមីងក៏ជួលឡានទៅហើយខ្ញុំបានដោយសារគាត់ទៅដែរហើយនេះគឺជាចំណត់ដែលចោតខ្លាំងនៅខាងព្រះវិហារត្រង់ហ្នឹងសម្រាប់ខ្ញុំមានអារម្មណ៍ថាវាចោតព្រោះកន្លងមកជីកឡានអត់ដល់ឡានដល់ខ្ពស់ជាងគេខ្ញុំមកដល់ហើយនេះគេឲ្យគេរឿងពីក្រៅមកមិញ7គីឡូជីកមកផ្លែតដែរដល់មកដល់ហើយមកដល់កន្លែងត្រូវដែរមកឯមនុស្សអូយដែរមកនេះនំជិះអាត7គីឡូមានអារម្មណ៍ជិះមកផ្លែតអត់មិញពីនោះមកគេប្រាប់ថា7គីឡូវាតាមគេបងបានបោះដីផងបើបាត់ខ្លួនឯងអូអេមអេអូយអេមណាសាក់ជើងបងបងឥឡូវខ្ញុំចាប់ដើមឡើងទៅលើហើយខ្ញុំទៅខាងនេះតាមច្រកខាងត្បូងនេះប្រាសាទព្រះវិហារជួបគ្នានៅលើបងបងដូចសាយើងអាចឡាឡើងមួយម៉ោងទៀតងំតទៅដល់នោះមីងគូអញ្ចឹងមកវិខេតណាវិញមកគោលៀងបាត់ដំបងអូសិតតែបាត់ដំបងមីងអញ្ចឹងមកនេះម៉ានដងអីអូខ្ញុំពីដីដងហើយអូនមុនវាយនឹងម្ដងវាយហើយមកម្ដងទៀតហើយក្រោយនឹងម្ដងនេះម្ដងទៀតជាប់តាមដងមើលទៅទំនងដូចជាឡើងទៅហត់ហ្នឹងមីងហ៎ហត់ដែរណាដល់យើងចាស់ហត់ចាស់ហត់ហើយហេតុអីក៏នៅតែមកម្ដងហើយម្ដងទៀតចឹងទៅមកចឹងទៅបានផ្លែកមកផ្លែកមែននោះគេធ្វើផ្លូវដើរធ្វើផ្លូវដើរនឹងរួចគេយកអាផ្ដៃឋានណានៅនៅខ្ញុំឃើញពូដូចអង្គុយសញ្ជិចសញ្ជឹងដល់ហើយពូមានអារម្មណ៍ហ្មងអារម្មណ៍មកអើតមើលមកអើតមើលអត់មើលឲ្យចំទេគ្រាន់តែអើតអើតបានមិនតិចទេពូមកប៉ុន្មានដងហើយពូដែរមកបងអត់ដែរមកពូអញ្ជើញមកពីណាវិញបាត់ដំបងបាត់ដំបងអូមួយក្រុមមីងនៅខាងក្រោមបណ្ដាលមកគិតយ៉ាងម៉េចបានលើកនឹងមកដល់នេះអូក្រុមគ្នាមកតែចង់ឲ្យស្គាល់ហ្នឹងហើយបានមកនេះស្គាល់ដងហើយឥឡូវស្គាល់ហើយមានអារម្មណ៍យ៉ាងម៉េចវិញឥឡូវខ្ញុំសប្បាយរីករាយដែរបានមកឃើញបារីករាយតើតើខំដាច់ចាហើយបានមកឃើញបានម្ដងទេចាអាលឺគេថាបរិយដងមកឃើញម្ដងទេចាបានមកដល់ឃើញគាត់បីលំបាកយ៉ាងណាព្រៃខំឡងមួយបាក់ទីបាក់ទីក៏ហើយអានេះទី4ឡើងមកលើនេះក៏បាននោះក៏បានមកនេះខំខែ4ទឹះនេះខំធ្វើយ៉ាងជើងការចាំទៅកោទៅនេះបីប្រាសាទទីដើម្បីប្រាសាទសារៈបាត់ផាត់ជើងសិនទៅ2ប៉យតាឌីមកនេះប្រហែលគីឡូបងទូប្រាសាទយើង804ម៉ែត្រដល់1គីឡូឯណោះប៉យតាឌីប៉យតាឌីមក
្លាស់ស្អីណាស្អីស្បែកទៅមិនគេដល់ល្អទៅដល់ខ្លួនម៉ាត់អីចិត្តដល់ហើយបងខ្ញុំមកដល់កន្លែងឡើងនោះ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 រយចាលើកទី1ហើយប៉ុន្តែសំខាន់ខ្ញុំអត់ដឹងថាតើនេះគេធ្វើអញ្ចឹងដើម្បីអីជាមួយខ្ញុំទៅសួរបងលើអូអំភើបអំភើបពោះថ្លៃតិចទៀតបាននាំបានជូនពុកមកមើលហើយខ្ញុំមកមកនាំផ្លូវទៅមុនយើងដាក់គ្រឿងសែនព្រេនហឹមដាក់មកចូលមកយើងមានយើងដាក់ប្រសាដាក់អីទៅដើម្បីយើងឲ្យគ្រប់តែងយកគ្រឿងសម្រាប់យើងដាក់រៀបចំឲ្យបានគេដាក់ចូលក្នុងហ្នឹងមែនអត់ទេគេធ្វើបកលយើងបកលយើងធ្វើរៀនទៅអីសម័យហ្នឹងគេនៅតែប្រើក្លុកហ្នឹងទៀតឬមិនបងគេធ្វើកាលពីសម័យហ្នឹងឯងដល់មកឥឡូវយើងអត់បានធ្វើអើពេលពិធីម្ដងម្ដងគេអាចប្រើក្លុកហ្នឹងទៀតទេអត់បានប្រើទឹកស្រះនៅខាងក្រោមហ្នឹងយកយួរទៅអាហ្នឹងគេហូបបានមែនទេគេយកទៅអូចឹងនិយាយថាផ្នែកយើងជំនឿសម័យមុនយើងដើរនេះសម័យប៉ែប៉ាអីនេះដើរញ៉ាំតែទឹកតែរត់តូនជើងថ្នាក់ជើងគោកវៃទេចាទឹកប៉ុណ្ណេះរឿងអីយើងហូបបានប៉ុន្តែទឹកហ្នឹងជាជំនឿសម្រាប់អ្នកមកគាត់ជឿយ៉ាងម៉េចគាត់ជឿជឿណាសម័យប្រមាញ់ហ្នឹងគេជឿណាគេជឿថាយ៉ាងម៉េចពូនេះគឺស្រះស្រងនេះគឺស្រះកែវអញ្ចឹងណាឲ្យតែទឹកសំខាន់ផុតយើងជឿរឿងហ្នឹងថាទឹកភ្នំទឹកបជាតិចំទឹកអរុំហេមកដល់នេះហេតុអ្វីក៏មកខ្ញុំស្អាតម្ល៉េះបងសាប្រាប់ពីយាយអញ្ចឹងខ្ញុំថតបានតែផ្នែកខ្លះទេព្រោះខ្ញុំបានដើរទៅគ្រប់អញ្ចឹងឃើញផ្នែកណាថតបងបងមើលផ្នែកហ្នឹងមានប្រាសាទអញ្ចឹងតើបើសួរថាស្រួលដើរអត់ដោយសារជីឡានយើងជីឡានមកដល់7គីឡូវាជិតដល់ស្រាប់អញ្ចឹងឲ្យដើរមិនប្រមាណទេទោះជាពូមីងដែលគាត់មិនសូវមានកម្លាំងឬតើជាដែលគាត់រៀងចាស់ក៏យើងគាត់អាចមកបានណាពូវាអត់ចោលខ្លាំងដូចនៅខាងក្បែងទេចេះអាចដើរបាននៅខាងក្រៅផ្នែកខាងក្នុងនៅប្រាសាទមួយនេះមានថ្មបាក់បែកដែលអត់ទាន់ទៅបានសាងសង់សារជាថ្មីបានន័យថាផ្គុំសារជាថ្មីហើយនៅនេះគឺជាផ្លូវដើរទៅខាងលើនេះអត់មានបាត់រចនាអីទេដូចគ្រាន់តែបតបហើយពីតាមជាងក៏អត់ទាន់មានតែមានចម្លាក់ណាមួយដែរហើយគេមានថ្មបើអញ្ចឹងយើងចេញទៅវិញអីច្រកចាញ់បងឥឡូវខ្ញុំនៅលើកន្លែងប្រាសាទព្រះវិហារកន្លែងខ្ពស់ហើយប្រាសាទប្រមាញ់ខ្ញុំជីកក្លានមកតាមនោះបងឃើញផ្លូវអត់ផ្លូវនោះខ្ញុំជីកក្លានមកតាមនោះហើយនៅគិនហ្នឹងមានដើមឈើឡើងស្អាតឡើងក្រហមចុះអោប